បាទជំរាបសួរនិងសួស្តីពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះខ្ញុំធ្វើវីដេអូបង្ហាញពីរបៀប set up ជាមួយនឹង DVR របស់កាមេរ៉ាដាហួរអញ្ចឹងបងប្អូនអាចយកទៅ set up ខ្លួនឯងបានអាចមើលវីដេអូនេះបានបាទជាដំបូងពេលដែលបងប្អូនដោតជាមួយនឹងភ្លើងហើយគឺវាចេញបែបនេះអញ្ចឹងបងប្អូនអាចរើស region វាមកជាងប្រទេសកម្ពុជាយើងខេមបូឌានេះខេមបូឌាបាទអញ្ចឹងកាមេរ៉ាហើយកន្លែងនេះយើងអាចរើភាសាដែរអង់គ្លេសមកបាទប៉ណ្ណឹងមកហើយយើងអាចសរេម៉ោងអីដាត្រូវបើដាត្រូវអូខេយើងចុចនេះទៀតបន្តបាទចុចនេះទៀតបន្តមកហើយមកកន្លែងចំណុចសញ្ញាធីកនេះយើងធីកមួយមកដើម្បីវាចុចកន្លែងនេះបន្តទៀតបាទអញ្ចឹងកន្លែងនេះយើងដាក់ password អញ្ចឹង password បងប្អូនដាក់ទៅដាក់ធ្វើមិនងាយស្រួលក្នុងការចាំកុំឲ្យភ្លេចបាទអញ្ចឹងខ្ញុំដាក់ default របស់ក្រុមហ៊ុនស្រួលចាំបាទអញ្ចឹងបញ្ជាក់ជូនបងប្អូនpassword ខាងលើដាក់ធ្វើម៉េចឲ្យដូចខាងក្រោមដាក់ធ្វើម៉េចដូចខាងលើបាទកន្លែងនេះយើងខាងលើដាក់ម៉េចខាងក្រោមក៏ដាក់អញ្ចឹងដែរអញ្ចឹងកន្លែងនេះកន្លែងបញ្ជាក់ password បាទបាទអញ្ចឹងមកខ្ញុំចុចនេះទៀតមកបាទអញ្ចឹងកន្លែង pattern នេះយើងអាចដាក់មកបាទដាក់ password ដាក់គូសញ្ញានិមិត្តសញ្ញាឲ្យយើងចាំស្រុកចូល log អញ្ចឹងកន្លែងចំឡោយនេះបងកន្លែងនេះបងប្អូនអាចបិទវាចោលទៅកន្លែង email មិនដាក់វាទេហើយកន្លែងចំឡោយនេះបងប្អូនអាចដាក់អក្សរ A មកបាទឆ្លោយសំណួរវាមកបាទហើយចុចនេះបន្តទៀតមកបាទតបមកត្រង់ចំណុចនេះគឺបងប្អូនអាចសេរីពីឥឡូវទៅក៏បានចាំហើយចាំសេរីក៏បានឥឡូវខ្ញុំចាំហើយខ្ញុំសេរីបន្តទៀតខ្ញុំចុចនេះទៀតបាទកន្លែងនេះវាអបឡាញខ្ញុំចុចនេះទៀតបាទហើយខ្ញុំចុចនេះទៀតបាទចុចអូខេមកបាទអញ្ចឹងរូបវាចេញហើយអញ្ចឹងដើម្បីភ្ជាប់ជាមួយនឹងទូរស័ព្ទដៃយើងត្រូវចុចកន្លែង menu វាមកបាទហើយជើកន្លែង network តោះមកបងប្អូនចុចកន្លែង big អាកន្លែង big ហ្នឹងបាទកន្លែង edit ហ្នឹងបាទចុចកន្លែងហ្នឹងមួយមកបងប្អូនបើក DHCP នេះបើកវាមកបាទបើកហើយចុចអូខេមួយមកចុចអូខេហើយបងប្អូនចុច apply ខាងក្រោមនេះ apply មួយមកបាទ apply ចុច apply មកបាទអញ្ចឹងចុច apply វាហើយអីចឹងខ្ញុំចូលឆែកមើលតើវាអ៊ីនធឺណិតដែរមានអនឡាញអត់នេះគឺអនឡាញកន្លែងនេះបងប្អូនអាចបើសិនចេញវាចេញបិទអញ្ចឹងបងប្អូនអាចបើកវាមកបើកហើយបាទបើកវាមកគឺកាមេរ៉ានេះគឺអនឡាញហើយអញ្ចឹងបងប្អូនគ្រាន់តែយកទូរស័ព្ទដៃមកចឹងដោនជាមួយនឹងអេបបាទហើយចុច search មកហៅអេប Wi-Fi នេះមកបាទត្រឹមក្នុងនេះអូខេអញ្ចឹង YDDMSS អញ្ចឹងមកបាទចុចខាងលើហ្នឹងមកបាទអញ្ចឹង app នេះ app border hall បាទបាទ app border hall បងប្អូនចុចលើហ្នឹងមកបាទបាទអញ្ចឹងខ្ញុំបង្កើត account ហើយអញ្ចឹងបងប្អូនអាចមើលវីដេអូចាស់ខាងខ្ញុំចាំធ្លាក់ទៅបង្កើត account ឥឡូវខ្ញុំបង្កើត account ហើយបងបាទបាទអញ្ចឹងចុចសញ្ញាបូកមួយមកហើយចុចកន្លែង scan QR code សិនមកបាទអញ្ចឹងហើយបាទ
ចឹងខ្ញុំបង្កើត account ហើយអញ្ចឹងខ្ញុំចូល add device ដើម្បីមើលទូតាមទូរស័ព្ទដៃអញ្ចឹងខ្ញុំចុចលើ add device បាទបងប្អូនចុចលើ add device នេះក៏បានចុចញ៉ាបុកនេះក៏បានអញ្ចឹងខ្ញុំចុចលើ add device មកបាទហើយខ្ញុំមក scan កន្លែងនេះគឺកន្លែងនេះបញ្ជាក់ថាកន្លែងយើងអត់ទាន់មាន app យើងអាច scan កន្លែងនេះដើម្បីទៅចូលក្នុង Play Store ឬក៏ App Store ដើម្បី download អញ្ចឹងកន្លែងនេះគឺ SN នេះកន្លែង device បាទអញ្ចឹងខ្ញុំ scan កន្លែង device ហ្នឹងមកបាទកន្លែង SN ហ្នឹងហើយកន្លែងនេះបងអាចបងប្អូនអាចដាក់ verify code ទៅ116មកបាទហើយចុច nick មកបាទអញ្ចឹងបងប្អូនឬកន្លែងនេះកន្លែង NVR ឬក៏ DVR បាទកន្លែង NVR ឬក៏ DVR អញ្ចឹងចុចលើវាមកហើយចុចកន្លែង DVR ឬក៏ XVR បាទចុចលើវាមួយមកដាក់ username វាមួយមក admin បាទហើយកន្លែង password នេះបងប្អូនដាក់មកបាទដាក់168របស់ខ្ញុំបាទ default របស់បងប្អូនដែលបង្កើតក្នុងបាម៉ាស៊ីន XVR មិញបាទណាចាំវាបន្តិចនេះគឺ success អញ្ចឹងបងប្អូនអាចដូរម៉ោងដូរអីបាននៅលើហ្នឹងបើម៉ោងដល់ខកអីយើងអាចដូរបានចុច nick មកទៀតមកបាទហើយចុចគោ back home មកគឺខ្ញុំឆែកមើលបាទបាទនេះគឺយើងមើលបានបាទយើងអាចមើលបាននេះកាមេរ៉ាខ្ញុំមកក្រមខ្ញុំដាក់ដៃទៅឃើញបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនមានចំណោមានចងល់ឆ្ងល់ត្រង់ណាអាចតាមតាម page របស់យើងខ្ញុំបានបាទអរគុណ